Giờ bếp số ngày đi nhung bànធ្វើទឹកម្ទេសណាទឹកម្ទេសយើងអាចធ្វើខ្លួនឯងចាស់យើងមិនបាច់ទិញទេហើយចំពោះទឹកម្ទេសចំពោះម្ទេសខ្ញុំយកម្ទេសជ្រក់របស់យើងណាហើយចំពោះរូបមន្តហ្នឹងក៏ខ្ញុំបានធ្វើ YouTube ធ្វើវីដេអូរួចហើយខ្ញុំនឹងដាក់ជូនបងប្អូននៅក្នុងផុសរបស់ខ្ញុំណាចាឲ្យបងប្អូនតាមដានទៅចាគឺងាយស្រួលមែនតែនចាមិនបាច់ទិញទឹកម្ទេសគេទៀតទេគឺឆ្ងាញ់មែនតែនចាអាហ្នឹង Hello everyone and welcome to my channel. Today I'm going to show you some technique how to make chili sauce by yourself. There's a few techniques I'm going to show you and also and the pickled chili recipe I already posted in my YouTube and I also attach for you to watch as well. ជាម្ទេសដែលស្រស់ដែលយើងដាំខ្លួនឯងណាហើយខ្ញុំយកម្ទេសនឹងឯងទៅជ្រក់ចាឲ្យទៅតាមដានវីដេអូរបស់នាងខ្ញុំទៅគឺយើងអាចធ្វើម្ទេសជ្រក់ដ៏ឆ្ងាញ់ហើយនឹងទឹកម្ទេសដ៏ឆ្ងាញ់ដែរចាខ្ញុំគ្រាន់តែបង្ហាញបងប្អូនថាចំពោះជ្រក់ម្ទេសហ្នឹងវាមាន4កលៈចាមួយយើងបេះម្ទេសយើងមកយើងលាងឲ្យស្អាតទៅចាម្ទេសហ្នឹងណាចាបេះស្រស់ដាំខ្លួនឯងទី2យើងដាក់ជ្រក់វាចាដាក់ជ្រក់វាណាចានេះម្ទេសអត់សូវហឹរទេអាទី1នេះអានេះម្ទេសហឹរខ្លាំងចាដល់ពេលទី3យើងគ្រាន់តែយកម្ទេសជ្រក់នោះមកកិនចាមកកិននឹងម៉ាស៊ីនហ្នឹងណាចាកិនឲ្យម៉ត់ទៅហើយដល់ពេលទី4យើងគ្រាន់តែកិនហើយយើងដាក់ជ្រក់ដបចាជ្រក់ដបអញ្ចឹងណាចារួចហើយយើងយកដាក់ទូទឹកកកចារួចជាស្រេចកិនហើយអញ្ចឹងទៅយើងគ្រាន់តែក្របវាទៅចាហើយដាក់ក្នុងទូទឹកកកចាស្រួលមែនតែនឲ្យតែយើងបងប្អូនទាំងអស់គ្នានឹងធ្វើតាមរូបមន្តរបស់នាងខ្ញុំទៅគឺរួចជាស្រេចចាស្រួលមែនតែនហើយមិនបាច់ទិញម្ទេសគេញ៉ាំទេគឺថាធ្វើខ្លួនឯងពិសេសមែនតែនចាហើយខ្ញុំនឹងប្រាប់តិចនិចដល់បងប្អូនទៀតបងប្អូនចូលចិត្តទឹកម្ទេសអត់ហឹរណាបងប្អូនអាចយកម្ទេសទី1នេះកិនជាមួយនឹងម្ទេសផ្លោកចាហើយបើយើងចង់បានល្មមយើងយកម្ទេសហ្នឹងហើយបើយើងចង់បានហឹរយើងអាចដាក់លាយជាមួយនេះចានេះម្ទេសមួយនេះណាយើងដាក់លាយវាពីរអញ្ចឹងទៅភាគច្រើនគឺអត់ហឹរខ្លាំងទេប៉ុន្តែបើយើងចង់ដាក់ទៅហឹរខ្លាំងមែនតើណាគឺយកអាមួយនេះចាហើយឥឡូវនេះយើងក្របរួចហើយយើងអាចដាក់ក្នុងទូទឹកកកបានហើយចាស្រួលមែនតើThere are 4 steps that before we can make our own chili sauce. First of all, we need fresh chili that we pick it from our own garden. Wash it and dry a little bit. This is the pickle process. This chili is mild hot, and this is the hot chili. The way that we do, if you don't want hot, just normal chili. You can always mix this chili with the red capsicum. And the second thing, if you want mild, you just mix this one. You ground this one. Like if you really want it medium hot, you can mix this one and this one, together. But if you really very hot or extremely hot, you just use this one. This is the process of grinding. You already ground. I already ground this one. It become a chili sauce now. And the final step is all you have to do is just put it in the jar and lid it and then keep in the fridge. It can last 4 months. And as long as you do according to my recipe, so you can make a very, very good chili sauce, and also you never ever want to buy chili sauce again, because when you make your own, it is special for you and for your family. Don't forget to share my technique, because this is really good technique and it's not hard to do. Okay, thank you so much for watching. See you in the next video. ចំពោះម្ទេសខ្ញុំបានជ្រក់ទៀតហើយចាថ្មីណាទុំជ្រក់មិញនឹងឯងចា Today I have pickled some chili as well. It's very freshly made.